នំពៀ snow ដងខ្ចីគ្រាន់តែឃើញហើយតបអារម្មណ៍អត់បានទេបងបងអើយព្រោះថាម៉ាក់លាបផ្ទាល់មិនមែនជាមនុស្សដែលចូលចិត្តញ៉ាំប្រភេទនំអញ្ចឹងអញ្ចឹងឯងបងបងនំពៀមួយម៉ូតនេះគឺថាជក់ចិត្តដិតអារម្មណ៍ខ្លាំងមែនតែនហ្មងចាតែរសជាតិនំពៀហ្នឹងវាអត់ផ្អែមទេបងបងខ្លះក៏គាត់ថាអញ្ចេះប្រភេទនំពៀអញ្ចឹងចឹងប្រកាសណាស់ប្រកាសជាផ្អែមញ៉ាំអត់កើទេតែនំពៀ snow ដងខ្ចីនេះចង់ប្រាប់ថាអត់ផ្អែមទេរសជាតិឡមឡមញ៉ាំមកឈ្ងុយដងសាហាវហ្មងតែឃើញនំពៀហ្នឹងហើយថាតាក់ចិត្តតាក់អារម្មណ៍ម៉ាក់លាបខ្លាំងមែនតែនហ្មងថាអត់បានសាក់អត់បានញ៉ាំគឺនៅតែមិនអស់ចិត្តហ្មងហើយខាងនេះវិញ Snow White សូកូឡានេះក៏តំណងដែរបងបងអើយចេញមកមានសូកូឡាលាយជាមួយនឹងអាស្លឹកវាតសៃតសៃហ្នឹងណាចង់ប្រាប់ថារសជាតិឆ្ងាញ់ខ្លាំងហ្មងនេះផងដែរមកមីជួបចំបងប្អូនតែបងអូនអើយជួបជុំគ្នានៅខាងក្រោយម្ខាងហ៎ក៏វិចរបស់ឆ្ងាញ់ចែកបងប្អូនញ៉ាំទៅមនុស្សចូលចិត្តញ៉ាំមកទៅដល់ណាក៏វិចរបស់ញ៉ាំទៅតាមខ្លួនដែរមហូរបស់ញ៉ាំមួយមួយដូចជាលាបញ៉ាំឲ្យបង្ហាញទៅបងបងទាំងអស់គ្នាឲ្យបងអូនទាំងអស់គ្នាខកចិត្តខកបំណងជាមួយនឹងម៉ាក់លាវេនំពៀ Snow ដងខ្ចីនេះអញ្ចឹងបងអើយប្លែកមែនតែនហ្មងមករសជាតិថ្មីសាឡាងហ្មងនេះគេធ្វើនំពៀប៉ុន្តែ Snow នេះគេធ្វើជាមួយនឹង Snow ដងខ្ចីសាច់វាឡើងល្មួតឡើងខាប់ទឹះអញ្ចឹងហ្មងបងអូនទាញមកសាច់ដងខ្ចីឡើងល្មួតខាំជាប់ជាមួយនឹងសាច់នំណាខាងនេះវិញចា Snow White សូកូឡានេះក៏តំណមកបែបដែរសូកូឡាលាយជាមួយនឹងសរសៃមាសនៅខាងក្នុងហ្នឹងហ៎វាជាពីរ Snow ខាងក្នុងឡើងល្មួតហើយឈ្ងុយមែនតែនហ្មងនំពៀពីររសជាតិហ្នឹងគឺឆ្ងាញ់មួយបែបម្នាក់តែម្ដង recommend ខ្លាំងជាងគេហ្នឹងជាមួយនឹង Snow ដងខ្ចីនេះគឺប្លែករសជាតិហ៊ាននិយាយថាឆ្ងាញ់ខ្លាំងមកបរិស័ទតែវាអត់សល់ផ្អែមទេមកបរិគាត់ចូលចិត្តញ៉ាំប្រភេទនំពៀចូលចិត្តរសជាតិអត់សល់ផ្អែមអាចសាក់នំពៀខាងគាត់បានថាអត់ផ្អែមទេសាច់នំគេតុនឈ្ងុយល្អល្មួតចូលគ្នាជាតិឡមឡមមកល្មមញ៉ាំកាត់ទាញចេញមកអូយសាច់នំ snow ខាងក្នុងល្មួតចូលគ្នាគឺឈ្ងុយមែនតែនហ្មងរសជាតិមកសូកូឡានេះបងបងអូយញ៉ាំមកសិតតែសរសៃមាសនៅខាងក្នុងហ្នឹងយើងញ៉ាំដាក់ចូលទៅក្នុងមាត់គឺវាខ្ទិះហើយវាមានជាតិមែនតែនវាល្មួតពេញមាត់យើងហ្មងសំខាន់ណាស់ញ៉ាំច្រើនប៉ុណ្ណាក៏វាអត់តលាន់ដែរតែរសជាតិឡមឡមមកល្មមញ៉ាំវាអត់ផ្អែមទេមានរសជាតិឈ្ងុយឆ្ងាញ់ជក់មាត់មែនតែនហ្មងហើយអ្វីដែលពិសេសបងបងអើយយើងចិត្តដល់ថ្ងៃសែនក្បាលទឹកឯងដាក់សែនជាមួយនឹងនំពៀលនឹងបានបងបងថានំពៀលនឹងទាំងរសជាតិឆ្ងាញ់យើងដាក់សែនថ្ងៃក្បាលទឹកហ្នឹងគឺត្រូវម៉ាច់ហ្មងការសែនក្បាលទឹកសែនឆេងមែនសែនភ្នោអីហ្នឹងជាមួយនឹងនំពៀរសជាតិដងខ្ចីនេះអូញាក់សាហាវមិនមែនមានតែមួយរសជាតិទេណាពៀហ្នឹងគឺមានច្រើនរសជាតិសម្រាប់យើងជ្រើសរើសពេញចិត្តចូលចិត្តរសជាតិមួយណាយករសជាតិមួយហ្នឹងហើយតែជាលាវដឹងដាក់ច្រើនរសជាតិហ្មងឲ្យសែនក្បាលទឹកហ្នឹងពិសេសហ្នឹងរសជាតិដងខ្ចីហ្នឹងហ្មងត្រូវចិត្តមកលាបខ្លាំងខ្លាំងចុងក្រោយនេះគឺមានជាមួយនឹងនំខេកសូកូឡាឌូបៃជាមួយនឹងកូនខ្ជុខ្ជុនេះគឺសូកូឡាឌូបៃនេះហ្មងវឹកមុនគឺវឹកវល្បីខ្លាំងមែនតែនជាមួយនឹងសូកូឡាឌូបៃនេះទៅទៅឈូឆញ៉ាំក្រោយគេគេរៀងស្ងាត់ចឹងមិនយើងឈូឆក្រោយគេក្រុមគ្រួសារបងប្អូនជាលាបហ្នឹងគុំញ៉ាំយូរមែនតែនជាមួយនឹងសូកូឡាឌូបៃរសជាតិបាច់បានគេល្បីខ្លាំងមែនទៅរសជាតិរៀងមុតបន្តិចបងបងសូកូឡាខាងក្រៅគឺវាស្រួយញ៉ាំចូលមាត់ទៅផោះផោះខាងក្នុងវិញល្មួតល្អខ្លាំងមែនតែនហ្មងខាងនេះវិញគេហៅនំខេកសូកូឡាឌូបៃតែញ៉ាំនំខេកធម្មតាពេលមកបានសាក់ភ្លក់ជាមួយនឹងនំខេកសូកូឡាឌូបៃនេះគឺប្លែកម្យ៉ាងខាងលើគេរោយជាមួយនឹងសូកូឡាឌូបៃទៅខាងលើសូកូឡាហ្នឹងគឺផោះផោះស្រួយសោកមកខាងក្នុងវិញមានជាមួយនឹង snow សាច់នំខេកយើងហ្នឹងចូលមាត់ឡើងតុនហើយឈ្ងុយមែនតែនមកវាល្មួតចូលគ្នាថ្ងៃកម្មវិធី birthday អីខេកសូកូឡាឌូបៃឲ្យបាក់លៀបមកដឹងពេញចិត្តហ្មងអូតែក៏មិនតាន់បានសាក់ជាមួយនឹងសូកូឡាឌូបៃគេហៅថានំខេកឌូបៃអីហ្នឹងអត់តាន់សាក់ទៅសាក់បែចឹងថ្ងៃនេះវីដេអូមកលៀបមានតែប៉ុណ្្នឹងទេរងចាំវីដេអូក្រោយទាំងអស់គ្នាអរគុណច្រើន bye.